តារាវិជ្ជាជនចិត្តីក្រុមសម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងថាអាយុជីវិតប្រើប្រជាប្រដ្ឋសំខាន់ណាស់ការជួយជីវិតប្រើប្រដ្ឋគឺជាគោលដៅធំដែលរដ្ឋរដ្ឋាភិបាលដឹកនាំដោយគណបកប្រជាជនកម្ពុជាបានធ្វើនិងខិតខំធ្វើអររយៈពេលជាង40ឆ្នាំមកហើយការថ្លែងយ៉ាងដូច្នេះរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានធ្វើឡើងក្នុងឱកាសអញ្ជើញជួបសំណេះសំណាលជាមួយកម្មករនិយោជិតជាង12,000នាក់នៅខេត្តកំពង់ចាមនាព្រឹកថ្ងៃទី25ខែតុលាឆ្នាំ2023 សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាការដែលជីវិតជួយជីវិតប្រជាពលរដ្ឋគឺជាគោលដៅធំរបស់រដ្ឋរដ្ឋធិបាលកម្ពុជាដែលដឹកនាំដោយកណបប្រជាជនកម្ពុជាដោយរដ្ឋរដ្ឋធិបាលបានធ្វើអររយៈពេលជាង44ឆ្នាំមកហើយនិងបន្តខិតខំធ្វើបន្ថែមទៀតនៅពេលបច្ចុប្បន្នការថ្លែងរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានធ្វើឡើងនៅក្នុងឱកាសដែលអញ្ជើញជួបសំណេះសំណាលជាមួយនឹងកម្មករនិយោជិតជាង12,000នាក់នៅខេត្តកំពង់ចាម ឆ្នាំនេះថ្ងៃទី25ខែតុលាឆ្នាំ2023 សម្ដេចធិបតីហ៊ុនម៉ាណែតបានមានប្រសាសន៍បញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយកណបកប្រជាជនកម្ពុជាបានជួយរំដោះប្រទេសចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតដែលបានជួយជីវិតប្រជាពលរដ្ឋរອບលៀនអ្នកព្រមទាំងការបញ្ចប់សង្គ្រាមផ្ទៃក្នុងនៅក្នុងឆ្នាំ1998តាមរយៈនយោបាយឈ្នះឈ្នះដោយឡែកក្នុងពេលដែលពិភពលោកនិងកម្ពុជារងផលប៉ះពាល់ពីការរីរាយដើមនៃជំងឺ Covid-19 រាជរដ្ឋាភិបាលបានយកចិត្តទុកដាក់និងខិតខំស្វែងរក បានសង្ការពីជំងឺកូវីដដើម្បីជួយអាយុជីវិតរបស់ប្រជាពលរដ្ឋផងដែរសំណិតធម្ម័យបានគូបញ្ជាក់បន្ទမ်းថាជីវិតប្រជាពលរដ្ឋគឺជាគោលដៅធំដែលយើងបានធ្វើកិត្តកម្មធ្វើក្នុងរយៈពេល44ឆ្នាំនេះចាប់តាំងពីការរំដោះពីរបបបល័យគុយសាខពលពកការប្រជពសំគាមជ úp ឲ្យឆ្លោះគ្នាໄວគ្រាតាមយោបាយច្បាស់ៗឆ្នាំ98កូវីដសង្គ្រោះជីវិតប្រជាពលរដ្ឋសកចិត្តបាត់ប្រទេសខ្ល ائل ខ្លា ខាត់ខំអប់រំបានដាក់ប្រទេសលោកចូលឆ្នាំដើម្បីជីវិតប្រជាពលរដ្ឋអាយុជីវិតប្រជាពលរដ្ឋសំខាន់ណាស់ហើយយើងបានយកចិត្តទុកដាក់ ទន្ទឹមនឹងនេះនោះផងដែរករណីសង្គ្រាមនៅប្រទេសអ៊ីស្រាអែលដែលបានចាប់ផ្ដើមចាប់តាំងពីថ្ងៃទី7ខែតុលាឆ្នាំ2023រដ្ឋរដ្ឋថាភិបាលយកចិត្តទុកដាក់យ៉ាងខ្លាំងនឹងតាមដានជាប់ជាប្រចាំដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋកម្ពុជាដែលកំពុងតែរៀននិងធ្វើការនៅប្រទេសអ៊ីស្រាអែលមានសុវត្ថិភាពដែលមកទល់នឹងពេលនេះពួកគេគឺមានសុវត្ថិភាពនិងបំពេញការងារបានជាធម្មតាតែយ៉ាងណាសម្ដេចបញ្ជាថាបើទោះបីជាស្ថានភាពនៅអ៊ីស្រាអែលគ្រប់គ្រងបានច្រានក៏ដោយប៉ុន្តែស្ថានភាពនៅតែមានភាពមិន ច្បាស់លាស់សម្ដេចធិបតីបានគូបញ្ជាក់ផងដែរថាកម្ពុជាមិនត្រឹមតែបដិញ្ញាចិត្តនៅក្នុងការថែរកសន្តិភាពនៅក្នុងប្រទេសខ្លួនឯងនោះទេប៉ុន្តែរាជរដ្ឋាភិបាលកម្ពុជាក្នុងនាមជាសមាជិករបស់អង្គការសហប្រជាជាតិសមាជិកអាស៊ាននឹងចូលរួមថែរកសន្តិភាពស្ថិរភាពនៅក្នុងតំបន់កុំអោយមានការប៉ះពាល់ ບໍລິរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅບໍລິរីមេកុងឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ